ចិនកំពុងផលិតយន្តហោះលបឿនលឿនជាងសំឡេងប្រទេសចិនកំពុងតែផលិតយន្តហោះដែលអាចហោះបានក្នុងលបឿនលឿនជាងសំឡេងនិងអាចដឹកមនុស្សបានដប់នាក់ទៅគ្រប់ទីកន្លែងផ្សេងៗលើពិភពលោកក្នុងរយៈពេលត្រឹមតែ1ម៉ោងទៅប៉ុណ្ណោះគម្រោងដើមនៃយន្តហោះដែលមានស្លាបសណ្ដោ 1 គូស្មើនឹង9,600 គីឡូម៉ែត្រជាងក្នុង1ម៉ោងធ្លាប់ជាគម្រោងដែលក្រុមហ៊ុនណាសាបានបោះបង់ចោលព្រោះវាមានតម្លៃខ្លាំងពេកហើយឥឡូវនេះកំពុងត្រូវបានប្រទេសចិនយកមកអភិវឌ្ឍវិញម្ដងបើទោះបីជាយ៉ាងណាក៏ដោយនាពេលបច្ចុប្បន្ននេះប្រទេសចិនកំពុងតែមានកម្លាំងយោធាស្ទុះឡើងយ៉ាងឆាប់រហ័សហើយលុយមិនមែនជារឿងសំខាន់នោះទេសម្រាប់ចិនប្រសិនបើលុយទាំងនោះអាចជួយរក្សារបបកុម្មុយនីសឲ្យដើរទៅមុខក្នុងការប្រណាំងខាងផ
Young Tam Sara Poramin, the South China Morning Post, Banadanta. Yun Hong the Mill Billion Jinks of Lenny, Commentum Home Tom Jing Jun Hong, Boo Ink Pramperoy Sam Saprample, Min Kumpu Maroy Sasa Pram by Fit, Min Massan Jim Ring Charge Mun P. The Mat Dat and a little two cluner Wahweer. Young Tam Kasak Sara, one never cheer Sah, our car about protection, Banadanta. Carajana Lang, the smoke smile of Wahweer, could add an yard or Yun Hong Nee, put them now by the Billion Jinks of Lane, not the Pram Dongano. កំណត់នេះបានបង្ហាញឲ្យឃើញពីប្រសិទ្ធភាពក្នុងបេសកកម្មអវកាសចុងក្រោយបង្អស់របស់ប្រទេសចិនដើម្បីវាតម្លៃដំណើរការរបស់យន្តហោះប្រភេទនេះនៅរយៈកម្ពស់ខ្ពស់អ្នកស្រាវជ្រាវបានប្រើគំរូលំហអាកាសថ្មីដោយបញ្ជាក់ថាមានប្រសិទ្ធភាពក្នុងបេសកកម្មអវកាសចុងក្រោយបង្អស់របស់ប្រទេសចិនដើម្បីវាតម្លៃដំណើរការរបស់យន្តហោះប្រភេទនេះនៅរយៈកម្ពស់ខ្ពស់គឺត្រឹមត្រូវ ក៏ដែលនានាទំនងជាទទួលរងនៃការកើនឡើងនៃកម្ដៅនិងសម្ពាធភ្លាមៗនៅពេលដែលយន្តហោះប្រភេទនេះហោះឡើងដល់ 6 ដងនៃល្បឿនលឿនជាងសំឡេងពោលគឺ4.41 គីឡូម៉ែត្រក្នុង 1ម៉ោងឬស្មើនឹង 7.186 គីឡូម៉ែត្រក្នុង 1ម៉ោងជោគជ័យនៃបេសកកម្មអវកាសទាំងពីរលើករបស់ចិននេះគឺជាលើកទី 1 ហើយដែលប្រទេសចិនបានបញ្ចប់បេសកកម្មនេះដោយគ្រាន់តែបាញ់សាកល្បងប្រកបដោយជោគជ័យត្រឹមតែលើកទី 1 សោះនេះវាបានបង្ហាញឲ្យយើងឃើញថា
ដែលបានបង្កើតឡើងដោយរដ្ឋាភិបាលសហរដ្ឋអាមេរិកក្នុងចំណោមផែនការបច្ចេកវិទ្យាខ្ពស់របស់ប្រទេសចិនហើយប្រទេសនេះបានបន្តចំណាយប្រាក់និងធនធានយ៉ាងច្រើននៅក្នុងបច្ចេកវិទ្យាប្រភេទនេះ ដែលដឹកជញ្ជូនអ្នកដំណើរ10នាក់ដំបូងធ្វើដំណើរទៅកាន់គ្រប់ទីកន្លែងនៅលើផែនដីក្នុងរយៈពេលមួយម៉ោងទៅប៉ុណ្ណោះហើយនៅឆ្នាំ2438ខាងមុខយន្តហោះប្រភេទនេះនឹងអាចផ្ទុកអ្នកដំណើរលើសពី100នាក់ក្នុងមួយជើងៗធ្វើដំណើរទៅកាន់ទីកន្លែងផ្សេងទៀតនៅលើពិភពលោកចំណាយពេលត្រឹមតែ1ម៉ោងប៉ុណ្ណោះនេះបញ្ជាក់ថារថអាមេរិកមានការប្រួយបារម្ភខ្លាំងចំពោះកម្លាំងយោធាចិនដែលចេះតែកើនឡើងជាលំដាប់មន្
ដែលបានបញ្ជាឲ្យរុស្ស៊ីនៅតែបន្តចេតនារក្សាភាពតាំងតែងជាមួយអ៊ុយក្រែនដោយរងចាំមើលសកម្មភាពអាមេរិកិនរុស្ស៊ីនៅតែរក្សាការប្រើវោហារសាស្ត្រឈ្លានពានចំពោះអ៊ុយក្រែននឹងបានប្រៀបធៀបពិបត្តិបច្ចុប្បន្នទៅតាមបណ្ដោយព្រំដែនភាគីទាំងពីរ ទៅនឹងពេលវេលាដ៏គ្រោះថ្នាក់បំផុតនៃសង្គ្រាមត្រជាក់មួយវិញទៀតរុស្ស៊ីក៏រងចាំសង្កេតអាកប្បកិរិយារបស់ប្រធាននាយដ្ឋមន្ត្រីអាមេរិកជូបៃដិនដើម្បីអញ្ជើញឲ្យចូលរួមកិច្ចពិភាក្សាដែលអាចធ្វើទៅបានជាមួយអង្គការណាតូទីភ្នាក់ងារសារព័ត៌មានតាស់ដែលបានដកស្រង់សម្ដីប្រធាននាយដ្ឋមន្ត្រីរុស្ស៊ីលោកវ្លាឌីមៀពូទីនដែលបាននិយាយនៅថ្ងៃប្រហស្បតិ៍នេះថាព្រឹត្តិការណ៍នៅតំបន់ដុនបាសឬតំបន់ចំ
ចំពោះទៅកាន់សមរភូមិជួរមុងជាមួយពួកបំបែករុស្ស៊ីនៅភាគខាងកើតនៃអតីតសាធារណរដ្ឋសូវៀតជាស្ដែងទីភ្នាក់ងារស៊ើបការណ៍សម្ងាត់រុស្ស៊ី FSB បានរាយការណ៍កាលពីថ្ងៃប្រហោះថា
នៅរដ្ឋមន្ត្រីការបរទេសរុស្ស៊ីលោកសាគីរ៉ាយកូវបាននិយាយថាភាពតានតឹងនាពេលនេះរវាងក្រុមប្រទេសលោកខាងលិចជាមួយប្រទេសរុស្ស៊ីជំវិញបញ្ហាអ៊ុយក្រែនដែលប្រែក្លាយទៅជាវិបត្តិមីស៊ីលគុយបាកាលពីឆ្នាំ1972ជាថ្មីម្ដងទៀតដែលការនោះសហរដ្ឋអាមេរិកនិងរុស្ស៊ីស្ទើរតែផ្ទុះសង្គ្រាមនៅក្នុងខ្លីជាមួយគ្នាទៅហើយលោកបន្ថែមថាស្ថានភាពនេះអាចនឹងឈានទៅដល់ការប្រឈមមុខដាក់គ្នាប្រសិនបើវៃវៃន
បន្ទាប់ពីមានចំនួនតាមប្រព័ន្ធវីដេអូរវាងប្រធាននាយកដ្ឋបតីអាមេរិកលោកជូបៃដិននិងលោកពូទីនដើម្បីព្យាយាមកាត់បន្ថយភាពតានតឹងជំវិញបញ្ហាអ៊ុយក្រែនមែនទែនទៅការដែលរុស្ស៊ីនៅតែរក្សាភាពតានតឹងបែបនេះគឺត្រូវបានគេមើលឃើញថាដើម្បីរងចាំមើលសកម្មភាពជំហានបន្តទៀតរបស់លោកបៃដិនដែលបាននិយាយថាលោកក្រុងរៀបចំកិច្ចពិភាក្សាដែលអាចមានការចូលរួមពីរុស្ស៊ីនិងក្រុមប្រទេសជាសមាជិកអង្គការណាតូជាស្ដែងអ៊ុយក្រែនតែ
ដែលបានចាប់ខ្លួនអ្នកបាយព្រំប្រទល់របស់អ៊ុយក្រែនយោធាអ៊ុយក្រែនបានចោទប្រកាន់ក្រុមបំបីខ្លួននៃគ្រប់គ្រងដោយរុស្ស៊ីនៅភាគខាងកើតនៃប្រទេសអំពីការរំលោភថ្មីៗចំនួន 6 ចំនួនតាមរយៈវីដេអូការពីថ្ងៃអង្គាររវាងភាគីអាមេរិកនិងរុស្ស៊ីលោកបៃដិនបានប្រមានលោកពូទីនថាលោកអាចនឹងប្រឈមមុខនឹងទណ្ឌកម្មសេដ្ឋកិច្ចដ៏ធ្ងន់ធ្ងរហើយថាសហរដ្ឋអាមេរិកនឹងសម្ព័ន្ធមិត្តអឺរ៉ុបនិងផ្ដល់សមត្ថភាពការពារបន្ថែមដល់អ៊ុយក្រែនបន្ថែមលើពីនេះសេតាវិមានក៏បាននិយាយនៅក្នុងសេចក្តីថ្លែងការណ៍មួយថាសហរដ្ឋអាមេរិកនឹងសម្ព័ន្ធមិត្តរបស់ខ្លួននឹងឆ្លើយតបជាមួយនឹងវ
សហរដ្ឋអាមេរិកប្រកាសដាក់ទណ្ឌកម្មផ្នែកសិទ្ធិមនុស្សទៅលើប្រទេសចិនក្រេខាងជើងមីយ៉ាន់ម៉ានិងបង់ក្លាដេសសហរដ្ឋអាមេរិកនៅថ្ងៃសុក្រសប្តាហ៍នេះបានសម្រេចដាក់ទណ្ឌកម្មកម្រិតធ្ងន់ធ្ងរពាក់ព័ន្ធនឹងបញ្ហាសិទ្ធិមនុស្សទៅលើបុគ្គលនិងក្រុមហ៊ុននានានៅប្រទេសចិនមីយ៉ាន់ម៉ាក្រេខាងជើងនឹងបង់ក្លាដេស នេះបានតាមការចេញផ្សាយដោយទីភ្នាក់ងារសារព័ត៌មានរ៉យទ័រនាព្រឹកថ្ងៃសៅរ៍ទី11ខែធ្នូឆ្នាំ2021ដោយឡែកប្រទេសកាណាដានិងចក្រភពអង់គ្លេសក៏បានសម្រេចចិត្តចូលរួមជាមួយសហរដ្ឋអាមេរិកផងដែរក្នុងការដាក់ទណ្ឌកម្មពាក់ព័ន្ធបញ្ហាសិទ្ធិមនុស្សទៅលើប្រទេសមីយ៉ាន់ម៉ាខណៈទណ្ឌកម្មពីសហរដ្ឋអាមេរិកទៅលើក្រេខាងជើងគឺជាទណ្ឌកម្មថ្មីសម្រាប់រដ្ឋបាលរបស់លោកជូបៃដិនដែលត្រូវបានដាក់ទៅលើ
ដែលមានការប្រជុំគម្ពីរប្រជាធិបតេយ្យដែលមានប្រទេសជាង100ចូលរួមនិងសហរដ្ឋអាមេរិកជាម្ចាស់ផ្ទះដើម្បីដាក់តន្តកម្មឬបន្ថែមចំពោះប្រទេសទាំង 4 ខណៈនៅបង់ក្លាដែសបុគ្គលិកមួយចំនួនបានទទួលរងតន្តកម្មពីអាមេរិកដែលសតតែមានជាប់ពាក់ព័ន្ធនឹងយោធាកំពុងកាន់អំណាចខណៈនៅបង់ក្លាដែសបុគ្គលិកមួយចំនួនបានទទួលរងតន្តកម្មពីអាមេរិកដែលសតតែមានជាប់ពាក់ព័ន្ធនឹងបញ្ហាសិទ្ធិមនុស្សគូបញ្ជាក់ដែរថាសហរដ្ឋអាមេរិកនិងសម្ព័ន្ធមិត្តបានដាក់បន្ទុកលើប្រទេសចិនកាន់តែខ្លាំងទៅលើបញ្ហាសិទ្ធិមនុស្ស ដែលប្រទេសទាំងអស់នេះបានចោទប្រកាន់ទៅលើចិនថាបាននឹងកំពុងរំលោភបំពានទោះបីជាយ៉ាងណាក៏ដោយប្រទេសចិនតែងតែច្រានចោលនៅរាល់ការចោទប្រកាន់បែបនេះដោយឡែកសម្រាប់ប្រទេសកូរ៉េខាងជើងសហរដ្ឋអាមេរិកក៏បានដាក់តន្តកម្មទៅលើមន្ត្រីជាន់ខ្ពស់មួយចំនួនក្នុងនោះរួមមានលោករីយ៉ុងគៀលរដ្ឋមន្ត្រីទទួលបន្ទុកកងទ័ពប្រជាជនកូរ៉េខាងជើងផងដែរ